ចាអរគុណឥឡូវនេះគឺឈានចូលដល់ការប្រកួតប្រជែងរបស់សមាជិកក្រុមអ្នកស្រីហឹមស៊ីវុនដំបងគេចាប៉ុន្តែមុននឹងជួបជាមួយនឹងការប្រកួតប្រជែងសូមសម្លេងតែដៃមួយមកចាសម្លេងតែដៃគឺជាការគ្រប់គ្រងដល់បៃខនរីទាំង3រូបដែលត្រូវប្រកួតក្នុងពេលបន្តិចទៀតនេះ អ្វីដែលយើងចាប់អារម្មណ៍ឃើញថាសម្រាប់បេក្ខជនក្នុងបេក្ខនារីមិនទាន់ឈានចូលដល់វគ្គដៃប្រទេប៉ុន្តែគាត់មានអ្នកគ្រប់គ្រងដែលហៅថាមានហ្វេនបាទមកគ្រប់គ្រងយ៉ាងច្រើនហើយនៅក្នុងសប្តាហ៍នេះនៅក្នុងស៊ីតយូស្ទើរមានជ័យគឺមានការចូលរួមច្រើនមែនទែនពេលសំណាក់ប្រិមត្តរុទ្ធសុជនសង្ឃឹមថានេះជាកម្លាំងចិត្តសម្រាប់បេក្ខជននៅបេក្ខនារីដែលត្រៀមប្រកួតនៅក្នុងពេលបន្តិចទៀតនេះ ចាប៉ុតជាពីរស់យ៉ាងណានោះចាសូមទស្សនាជាមួយនឹងការបង្ហាញសមត្ថភាពរបស់បៃខនរីតិតសុធេរីដោយតទៅជម្រាបសួរសុធេរីជម្រាបសួរបាទសុខសប្បាយចាសុខធម្មតាចានៅតែស្អាតដែរណាចាចុះបងឯងសុខសប្បាយបាទចាសុខសប្បាយចាសម្រាប់សប្តាហ៍នេះសុធេរីគឺត្រូវរងសម្ពាធខ្លាំងដែរចាដោយសារសុធេរីត្រូវប្រកួតប្រជែងជាមួយនឹងបៃខនរីពីររូបទៀតដែលមានសមត្ថភាពខ្លាំងដូចគ្នាចាជឿជាក់ទៅខ្លួនឯងឲ្យធ្វើបានអត់ចាជឿជាក់ថាខ្
ំសូមក្រុមអញ្ជើញទូតស្នេហ៍ជនចាទៅតាមដានការបង្ហាញសមត្ថភាពរបស់សធិរីដូចតទៅនេះខ្ញុំពិតជាសប្បាយរីករាយណាស់ដែលនាងខ្ញុំបានមកដល់វគ្គពាក់កណ្ដាលផ្ដាច់ប្រອບនេះធីរីចាអ្នកគ្រូតាមតែអ្នកគ្រូបង្ហាត់បង្ហាញមកអ្នកគ្រូយល់ថាធីរីធ្វើបានល្អចាក៏ប៉ុន្តែធីរីមានចំណុចខ្វះខាតតិចតួចទេដោយសារមានបទចម្រៀងហ្នឹងយើងប្រើអឿនអត់ត្រូវកន្លែងវាដដែលដដែលច្រើនដូច្នេះអ្នកគ្រូចង់ឲ្យធីរីដូរស្ទីលអឿនខ្លះទៅប៉ុណ្ណឹងឯងក្នុងយប់នេះអ្នកគ្រូគ្មានសិទ្ធិដាក់បន្ទុកឲ្យធីរីទេដូច្នេះធីរីយប់នេះត្រូវធ្វើឲ្យបានល្អដើម្បីតែកចិត្តទស្សនិកជនចាអ្នកគ្រូនឹងខ្ញុំនឹងបដិញ្ញាចិត្តធ្វើឲ្យបានល្អសូមជួយផ្ញើសារគាំទ្រដល់រូបនេះខ្ញុំដើម្បីឲ្យនេះខ្ញុំបានបន្តទៅវគ្គដាច់ព្រាត់ក្រុមគេ
ជាតែម្ដងសិជនសម្លេងត្រអ៊ូដល់ពីរោះពិតជាសមនឹងសម្លេងដល់គ្រួងក្រៅរបស់ប៉ៃខេនារីទឹតសុធារីថាតើនៅក្នុងសប្តាហ៍នេះបងស្រីទឹតសុធារីធ្វើបានល្អយ៉ាងណានោះជួបជាមួយនឹងគណៈកម្មការទាំង3សូមគោរពអញ្ជើញបានបាទសូមអរគុណក្មួយក្មួយទឹតសុធារីណាដែលលោកគ្រូសំប្រសើរក្មួយណាគឺថាការខិតខំរបស់ក្មួយពីមួយថ្ងៃទៅមួយថ្ងៃឃើញថាសំឡេងឃើញបាក់បាក់រលូនបានល្អណាចាអរគុណលោកគ្រូបាទគាត់ថែថាបច្ចេកទេសខ្យល់ដកដង្ហើមអីនៅខ្វះតិចតួចប៉ុណ្ណឹងណាបាទបាទលោកគ្រូសុំជូនពរអរគុណច្រើនអរគុណណាខ្ញុំបាទមុននឹងចាប់ផ្ដើមក៏សូមមេត្តាខន្តីពីអភ័យទោសពីពុកម៉ែបងប្អូនមីមីតែតាមគិហដ្ឋានក៏ដូចជាទីនេះផ្ទាល់ពីព្រោះថាវគ្គនេះគឺជាវគ្គល្អល្អឥតបំផុតដែលតាំងតែងបំផុតអញ្ចឹងបើសិនជាអស់លោកលោកស្រីពុកម៉ែបងប្អូនសម្លឹងឃើញទៅប្អូនស្រីបេក្ខជនអបេក្ខនារីមួយណាល្អល្អពិតគឺឲ្យបន្ទុកដោយសុក្រិតយុត្តិធម៌បំផុតពីព្រោះសំនៀងឯកនេះគឺប្រចាំប្រទេសបាទអញ្ចឹងទេគឺសូមអភ័យទោសពីពុកម៉ែដែលហើយឥឡូវនេះគឺចូលទៅដល់បងអូនសុធិរីឃើញថាការតុបតែងការស្លៀកពាក់សំរុំត្រឹមត្រូវទៅតាមក្បួនតាមកណាតព្រោះបទនេះគេបាត់ថាបទសកុបសកុបណាបទមេនុចេតនាគឺបងអូនធ្វើបានល្អតែចង្វាក់បទភ្លេងទំនុកច្រៀងអីគឺបានប៉ុន្តែក៏នៅតែមានចំណុចខ្វះខាតវាមិនខ្វះទេណាការដកដង្ហើមការប្រើដង្ហើមឈិតឆោតតិចតួចនៅលើក្បាលមីក្រូធ្វើឲ្យលឺនេះមួយទី2ការអឺនហ្នឹងគឺនៅចុងចុងកន្ទុយតិចតិចគេថាវាមិនសូវបានរលូនរលាស់ល្អណាប៉ុន្តែអ្វីវាគ្រប់យ៉ាងគឺបងប្អូនធ្វើបានការខិតខំរបស់បងប្អូនផ្ទាល់ក៏ដូចជាលោកគ្រូអអ្នកគ្រូដែលខំបង្វឹកបងប្អូនស្រីអញ្ចឹងការសម្រេចមិនមែនទៅលើគណៈកម្មការក៏ដូចជារូបខ្ញុំផ្ទាល់គឺគ្រាន់តែបានបាពាកបាតិចតួចគ្រាន់តែជាមេរៀនរបស់លោកគ្រូចំពោះការសម្រេចនៅលើបងប្អូនពុកម៉ែទាំងអស់គ្នាសូមអរគុណសូមជូនពរជោគជ័យបាទសួស្ដីអូនចាសួស្ដីអ្នកគ្រូបတ်នេះសំឡេងត្រអ៊ូហ៎ចាសំឡេងត្រអ៊ូសំឡេងអូនធូធូដូចជាត្រអ៊ូដែរតុងសេនតុងតុងដើមហ៎តុងសេនបោះថ្មីបងនិយាយពីសំឡេងបងនៅស្ទើអ៊ឺនចុងក្រោយបន្តិចតិចណា
ចាអ្នកគ្រូចាហើយដឹងថាបាត់នឹងរៀងធូរអញ្ចឹងយើងត្រូវបកកើនសម្លេងឲ្យលឺព្រោះមិញហ្នឹងខ្ញុំហើយនឹងលោកនៅវណិតខំទៀងស្ដាប់នេះ speaker ក្បែរនេះមិនសូវលឺទេប៉ុន្តែយ៉ាងណាក៏ដោយបងអូនធ្វើបានល្អបើនិយាយពីការតុបតែងខ្លួនចរិតរឹកពីទឹកមុខបង្ហាញនៅតាមតាទៅតាមអត្តន័យបទបានល្អចាអរគុណអ្នកគ្រូប៉ុន្តែសម្លេងណានៅស្ទើស្ទើអឺនកន្លែងឆ្ងាញ់ហ្នឹងអត់ទាន់ឃើញទេចាអ្នកគ្រូសម្លេងធារីល្អកាលមុនណាចាបងធ្លាប់ដឹងអញ្ចឹងខំបន្តទៀតហើយជូនពរឲ្យបងអូនទទួលការគាំទ្របានច្រើនចាសិស្សនៅខំវឹកហាត់បន្តទៀតអ្នកគ្រូចាចាអរគុណដល់គណៈកម្មការទាំង3រូបចាលោកវិឆ័យបើសិនជាយើងក្លេកមើលជាមួយនឹងចាអ្នកគ្រូហ៊ុំស៊ីវូនបាញ់មិញចាទោះបីជាគាត់មិនបានចាផ្ដល់មតិយោបល់ដល់សមាជិករបស់គាត់ប៉ុន្តែឃើញទឹកមុខរបស់គាត់ញញឹមញញឹមចាបាទពេលគាត់ទទួលបានខមមិនល្អៗពីគណៈកម្មការជាពិសេសគឺគាត់បានឃើញសមាជិកក្រុមរបស់គាត់គឺអពុនសៃសធារីគាត់ធ្វើបានល្អនៅក្នុងថ្ងៃនេះបាទ